ជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបដុតនំប៉័ងប័រញ៉ាំនៅផ្ទះដោយខ្លួនឯងសម្រាប់នំប៉័ងប័រនេះគឺមានរសជាតិស្រួយឈ្ងុយឆ្ងាញ់ពិសាខ្លាំងមែនទែនហើយបងប្អូនក៏អាចធ្វើវាញ៉ាំនៅផ្ទះដោយខ្លួនឯងបានព្រោះថាគ្រឿងផ្សំនិងរបៀបធ្វើมันពិបាករកទិញហើយក៏มันពិបាកធ្វើដែរ Hello everyone, today video I will be sharing with you how to make bread butter baguette at home. For this recipe is very simple and easy to make and you will need only 6 basic ingredients. And it's turned out super delicious. My kids love it so much. So if you intend to make your own bread at home like me, let's get started. And if you are new here, please don't forget to subscribe to my channel for more new delicious recipes. And press the bell icon to turn on the notification so you will get notified every time I upload my new video. And I will write down all the ingredients in the description box below so you can check it out. តើឥឡូវបងប្អូនដើម្បីកុំឲ្យខាតពេលយូរយើងនឹងចាប់ផ្ដើមងាកមកមើលគ្រឿងផ្សំដែលយើងត្រូវយកមកធ្វើនំប៉័ងប័ររបស់យើងហើយខ្ញុំនឹងសរសេរគ្រឿងផ្សំទាំងអស់នេះដាក់នៅក្នុងប្រអប់ description ខាងក្រោមផងដែរបងប្អូនអាចចូលទៅឆែកមើលបានOkay, let's get started. Firstly, we are going to activate our yeast. ដំបូងបង្អស់គឺយើងត្រូវលាយមេនំប៉័ង To activate the yeast, you will need 1.5 cup room temperature water. នេះគឺជាទឹកយើងធម្មតាចំនួន1 cup កន្លះដែលយើងត្រូវយកមកលាយធ្វើជាមេនំប៉័ងសម្រាប់ទឹក1 កែវកន្លះនេះខ្ញុំនឹងដួសចេញ1ស្លាបព្រាបាយវិញដាក់ទៅក្នុងចានមួយសិន For this 1.5 cup water, I will take 1 tablespoon out.Then I'm gonna add 1 tablespoon of sugar into that water. បន្ទាប់មកខ្ញុំនឹងប្រើស្ករស1ស្លាបព្រាបាយដាក់ចូលទៅក្នុងទឹកហ្នឹងហើយនេះគឺជាមេនំប៉័ងដែលគេហៅថា instant yeast យើងត្រូវការប្រើចំនួន3ស្លាបព្រាកាហ្វេហើយខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចស្លាបព្រាដែលយើងយកមកវាស់ហ្នឹងគឺជាស្លាបព្រារង្វាស់ដូចដែលខ្ញុំប្រើហ្នឹងណាបងប្អូន Then we will need 3 teaspoons of instant yeast.Give it a good mix stir until everything is well combined បន្ទាប់ពីយើងដាក់គ្រឿងផ្សំនឹងចូលគ្នាហើយយើងយកស្លាបព្រាកូរមេនិងស្ករសនឹងឲ្យរលាយចូលគ្នាល្អទៅរួចហើយយើងយកថង់ plastic wrap យកមកគ្របបិទពីលើមាត់កែវនឹងរួចហើយយើងទុកមេនឹងឲ្យឡើងចំនួនរយៈពេលពី10ទៅ15នាទី Then use plastic wrap to cover on top then set it aside let it rest for about 10 to 15 minutes for the yeast to activate.Here in a mixing bowl, we are going to use 4 cups plus 3 tablespoons of bread flour. You just scoop it full, then use something flat to level the top. ឥឡូវនេះយើងងាកមកលាយម្សៅវិញម្ដងនេះគឺជាម្សៅនំប៉័ងដែលគេហៅថា bread flour បងប្អូនអាចដើររកទិញបាននៅក្នុងគ្រប់ទីផ្សារលក់ម្ហូបទាំងអស់ដែលគេហៅថា supermarket ហ្នឹងហើយបងប្អូនអាចរកមើលនៅលើកញ្ចប់ម្សៅហ្នឹងគេមានសរសេរជាអក្សរថា bread flourបើសិនជាបងប្អូននៅស្រុកខ្មែរបងប្អូនអាចដើររកទិញបាននៅតាមផ្សារទំនើបឬក៏តាមតូបលក់អីវ៉ាន់ចាប់ហួយបងប្អូនអាចសួរគេថារកម្សៅសម្រាប់ធ្វើនំប៉័ងហើយសម្រាប់ម្សៅនេះគឺយើងត្រូវការប្រើចំនួន4ខាប់ហើយយើងបូកថែម3ស្លាបព្រាបាយពីលើទៀតហើយសម្រាប់ការវាស់ម្សៅបងប្អូនត្រូវវាស់ដោយដែលខ្ញុំបង្ហាញបងប្អូននៅក្នុងវីដេអូអញ្ចឹងគឺយើងយកកែវវាស់ហ្នឹងជោគម្សៅឲ្យពេញមកហើយយើងយកចង្កឹះមកគៀម្សៅដែលហៀននៅលើមាត់កែវហ្នឹងឲ្យបានរាបស្មើមកដើម្បីឲ្យម្សៅដែលយើងវាស់ហ្នឹងត្រូវជាមួយនឹងទឹកដែលយើងប្រើបន្ទាប់មកយើងត្រូវដាក់អំបិលចូលចំនួន1ស្លាបព្រាកាហ្វេកន្លះ Then add 1.5 teaspoons of salt into the flour give it a good mix បន្ទាប់មកយើងយកស្លាបព្រាកូរអំបិលនិងម្សៅហ្នឹងឲ្យបានចូលគ្នាសព្វល្អបន្ទាប់ពីយើងកូរម្សៅនិងអំបិលនឹងចូលគ្នាសព្វល្អហើយយើងចាប់ផ្ដើមគោះពងមាន់មួយគ្រាប់សម្រាប់ដាក់លាយម្សៅរបស់យើង Then we are going to crack 1 egg and I'm gonna use some unsalted butter I'm gonna cut it about 2 tablespoons cover it with plastic wrap and melt it in the microwave ហើយយើងត្រូវការប្រើប៊ឺដែលអត់មានជាតិប្រៃនឹងខ្ញុំកាត់វាចំនួនប្រហែលជា2ស្លាបព្រាបាយយើងយកវាទៅរំលាយរួចហើយយើងដួសវាល់វាចំនួន2ស្លាបព្រាបាយដាក់ចូលទៅក្នុងទឹកមេរបស់យើង Then add 2 tablespoons of melted unsalted butter into the yeast mixture. Give it a good mix. រួចហើយកូរវាឲ្យសព្វបន្ទាប់មកយើងយកវាទៅលាយជាមួយនឹងម្សៅដែលយើងបានវាស់ទុកអំបាញ់មិញហ្នឹង Then we are going to pour the yeast mixture into the flour mixture.Then use a spatula to mix the wet ingredients and the dry ingredients well together until everything is incorporated.
បន្ទាប់មកបងប្អូនអាចប្រើជាស្លាបព្រាឬក៏បើសិនជាបងប្អូនមាន spatula ដោយដែលខ្ញុំកំពុងប្រើហ្នឹងបងប្អូនអាចយកវាមកជ្រាវច្របល់ម្សៅនិងទឹកហ្នឹងឲ្យបានចូលគ្នាសព្វល្អបន្ទាប់មកយើងដាក់ពងមាន់ហ្នឹងចូលរួចហើយកូរច្របល់ចូលគ្នាឲ្យសព្វតែម្ដង Then add 1 egg in mix it well until everything is well combined បន្ទាប់ពីច្របល់ទឹកនិងម្សៅចូលគ្នាសព្វហើយឥឡូវនេះយើងត្រូវប្រើដៃដើម្បីច្របាច់ម្សៅហ្នឹងបើសិនជាបងប្អូនមានម៉ាស៊ីនបងប្អូនអាចប្រើម៉ាស៊ីនដើម្បីវាយម្សៅហ្នឹងបានប៉ុន្តែសម្រាប់ថ្ងៃនេះខ្ញុំអត់ប្រើម៉ាស៊ីនវាយម្សៅទេព្រោះថាខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើនំប៉័ងដោយប្រើដៃ After everything is incorporated at this point we are going to start to knead the dough by hand At first, you might be feel it's kind of sticky to your hand, but after you knead it for a little while, the dough will become smooth and soft and should not stick to your hand anymore. Just keep kneading the dough for about 3 minutes, then let the dough rest for 3 minutes, then continue to knead the dough again for another 8 to 10 more minutes, or until the dough becomes smooth. នៅពេលដែលយើងចាប់ផ្ដើមច្របាច់ម្សៅនឹងដំបូងបងប្អូននឹងមានអារម្មណ៍ថាវារាងស្អិតតតែតជាប់ដៃយើងបន្តិចនិងវាជាធម្មតាទេព្រោះថានៅពេលដែលយើងចាប់ផ្ដើមច្របាច់ដំបូងម្សៅនិងទឹកនឹងវាអត់ទាន់ជ្រាបចូលសាច់គ្នាតែមួយដូច្នេះហើយវាធ្វើឲ្យមានជាតិស្អិតប៉ុន្តែបន្ទាប់ពីយើងច្របាច់វាបានមួយសន្ទុះក្រោយមកប្រហែលជា2ទៅ3នាទីរួចយើងទុកម្សៅនឹងចោលប្រហែលជា2ទៅ3នាទីសិនដើម្បីឲ្យម្សៅយើងបានសម្រាកបន្ទាប់ពី3នាទីក្រោយមកយើងនឹងចាប់ផ្ដើមច្របាច់ម្សៅនឹងទៀតនៅពេលនោះសាច់ម្សៅនឹងឡើងទន់ហើយ smooth ហើយវាក៏លែងសូវស្អិតជាប់ដៃដូចពីមុនទៀតដែរហើយម្សៅដែលស្អិតនៅជាប់ដៃរបស់យើងតិចៗហ្នឹងយើងអាចបេះវាចេញឲ្យស្អាតទៅហើយយើងនៅតែបន្តច្របាច់ម្សៅហ្នឹងឲ្យបានពី8ទៅ10នាទី Now after we knead the dough for a little while the dough became smoother than before so just continue to knead the dough until it reaches to 10 minutes. And the sticky dough that stick to your hand, you can scrape it off. ឥឡូវនេះបន្ទាប់ពីយើងច្របាច់ម្សៅរបស់យើងបាន10នាទីក្រោយមកដោយដែលបងប្អូនបានឃើញអញ្ចឹងសាច់ម្សៅរបស់យើងឡើងទន់រលោងហើយអត់មានស្អិតជាប់ដៃទៀតទេប៉ុណ្ណឹងគឺបានហើយ Now after 10 minutes of kneading as you can see the dough became smooth soft and not stick to your hand anymore so that's good this is the right texture and what we're looking for next lightly apply some cooking oil around the bowl and apply some on the dough as wellឥឡូវនេះបន្ទាប់មកទៀតយើងត្រូវលាបប្រេងឆាបន្តិចទៅលើជុំវិញចានដែលយើងត្រូវដាក់ដូងរបស់យើងហើយយើងក៏លាបទៅលើដូងរបស់យើងតិចដូចគ្នាដែរ Then form the dough into a ball and make sure try to smooth the surface then go ahead and place it back into the bowl បន្ទាប់មកយើងចាប់ក្តោបដុំម្សៅរបស់យើងនឹងឲ្យចេញទៅជារាងមូលយើងទាញវាច្បូតចុះមកក្រោមអញ្ចឹងមកហើយយើងធ្វើយ៉ាងណាឲ្យផ្ទៃខាងលើនឹងបានរលោងអញ្ចឹងណាបងប្អូនរួចហើយយើងដាក់វាចូលទៅក្នុងចានវិញទៅរួចហើយយើងយកថង់ផ្លាស្ទិករ៉ាបយកមកបិទក្របពីលើមាត់ចាននឹងហើយទុកម្សៅនឹងឲ្យសម្រាករយៈពេល30នាទី Then use plastic wrap to cover on top and let the dough rest for 30 minutes. I put it in the microwave and leave the microwave light on because the dough will rise fast in a warm place. ខ្ញុំទុកវានៅក្នុង microwave ហើយទុកភ្លើងកំពូល microwave នឹងឲ្យនៅភ្លឺអញ្ចឹងដើម្បីឲ្យវាមានជាតិក្តៅអ៊ុនព្រោះថាវាអាចជួយធ្វើឲ្យម្សៅរបស់យើងឆាប់ឡើងនេះគឺជាម្សៅបន្ទាប់ពីយើងទុកវាបាន30នាទីក្រោយមកគឺវាមានរូបរាងបែបនេះ After 30 minutes of resting the dough looks like this and we need to knead the dough again for 7 more minutes just to get more elastic texture ដោយដែលបងប្អូនបានឃើញអញ្ចឹងបន្ទាប់ពីយើងទុកម្សៅរបស់យើងបាន30នាទីក្រោយមកម្សៅយើងនឹងគឺវាឡើងហើយទន់ហើយពេលដែលយើងទាញវាអញ្ចឹងមកវាចេញជាសរសៃដូចកស៊ូយឺតអញ្ចឹងនោះគឺមានន័យថាម្សៅរបស់យើងនឹងធ្វើត្រូវបានល្អហើយប៉ុន្តែយើងត្រូវច្របាច់ម្សៅយើងនឹងម្ដងទៀតក្នុងរយៈពេល7នាទីដើម្បីឲ្យម្សៅរបស់យើងនឹងកាន់តែស្វិតល្អហើយសម្រាប់ម្សៅនេះបើយើងទុកវានៅកន្លែងដែលមានសីតុណ្ហភាពក្តៅគឺវាឡើងលឿនជាងកន្លែងដែលមានសីតុណ្ហភាពត្រជាក់ដូច្នេះហើយបើសិនជាបងប្អូនអត់មាន microwave ទេបងប្អូនអាចយកម្សៅនឹងទៅទុកកន្លែងណាដែលមានសីតុណ្ហភាពក្តៅអ៊ុន Just to reminder the dough will rise fast in a warm place
Now after 7 minutes of kneading, the dough became smoother than before. So go ahead, shape and smooth the dough into a ball. We do the same thing as the first time. ឥឡូវនេះបន្ទាប់ពីយើងច្របាច់ម្សៅរបស់យើងបាន7នាទីក្រោយមកដោយដែលបងប្អូនបានឃើញអញ្ចឹងសាច់ម្សៅយើងឡើងទន់ហើយរលោងល្អមែនតើហើយយើងចាប់ក្តោបដុំម្សៅនឹងច្បូតទាញវាចុះមកក្រោមអញ្ចឹងមកឲ្យផ្ទៃខាងលើនឹងបានរលោងហើយចេញជារាងមូលគឺយើងធ្វើវាដោយការដែលយើងធ្វើពីលើកទី1អញ្ចឹងដែរ Lightly apply some cooking oil on the bowl and put the dough back in បន្ទាប់មកយើងលាបប្រេងឆាទៅលើចាននឹងបន្តិចទៅហើយបន្ទាប់ពីយើងដាក់ម្សៅនឹងចូលទៅក្នុងចានវិញហើយយើងលាបប្រេងឆាទៅលើម្សៅនឹងតិចដែរ and lightly apply some cooking oil on the dough as well បន្ទាប់មកយើងយកថង់ plastic wrap យកមកគ្របបិទពីលើមាត់ចាននឹងឲ្យបានជិតល្អរួចហើយយើងទុកម្សៅនឹងឲ្យឡើងក្នុងរយៈពេល1ម៉ោង Then cover with plastic wrap and let it rise in a warm place for 1 hourនេះគឺជាម្សៅបន្ទាប់ពីយើងទុកបាន1ម៉ោងក្រោយមកគឺវាឡើងបានស្អាតល្អមែនតើដោយដែលបងប្អូនបានឃើញហើយគឺវាឡើងទន់ហើយរលោងល្អមែនតើ Here after 1 hour the dough rise beautifully it's soft smooth and form more elastic This is the right texture and what we looking for ដោយដែលបងប្អូនបានឃើញអញ្ចឹងម្សៅរបស់យើងវាមិនត្រឹមតែទន់ហើយរលោងទេគឺវាឡើងសរសៃស្វិតហើយយឺតល្អមែនតើនេះគឺជាអ្វីដែលយើងចង់បានលើកនេះគឺយើងអត់ត្រូវការច្របាច់ម្សៅនឹងទៀតទេគឺយើងគ្រាន់តែចាប់ប្រមូលម្សៅនឹងអញ្ចឹងទៅហើយសង្កត់វាឲ្យចេញខ្យល់ខាងក្នុងនឹងអស់ទៅគឺបានហើយ This time we don't need to knead the dough anymore just grab and gather the dough to the middle and release all the air bubbles inside lightly brush some cooking oil on the cutting board លាបប្រេងឆាតិចទៅលើបន្ទះជ្រុញរួចហើយចាក់ម្សៅចេញមកចែកជាដុំដើម្បីធ្វើជានំប៉័ងThen transfer the dough onto a cutting board. This recipe will make 8 big baguettes. សម្រាប់ម្សៅនេះយើងអាចធ្វើបាន8នំប៉័ងធំល្មម But since today I'm not gonna make all big bread, I'm gonna make some mini breads for my kids. So I'm gonna work with this half of the dough first. Just go ahead and form the dough into a log. And with this dough, I'm gonna show you how to make big breads.Then I will show you how to make mini bread later ប៉ុន្តែថ្ងៃនេះខ្ញុំអត់ធ្វើនំប៉័ងធំទាំងអស់ទេខ្ញុំនឹងធ្វើនំប៉័ងតូចខ្លះឲ្យកូនរបស់ខ្ញុំដូច្នេះហើយខ្ញុំនឹងបង្ហាញបងប្អូនធ្វើនំប៉័ងធំមុនបន្ទាប់មកខ្ញុំនឹងបង្ហាញបងប្អូនធ្វើនំប៉័ងតូចតាមក្រោយយើងធ្វើម្សៅនឹងឲ្យចេញជារាងទ្រវែងអញ្ចឹងទៅខ្ញុំនឹងកាត់ម្សៅនេះជា4ដុំស្មើគ្នា Just go ahead and cut this into 4 equal pieces.After you cut it, just go ahead, fold and shape each one into a ball. Just fold inside out and make sure try to smooth the surface. បន្ទាប់ពីយើងកាត់វារួចហើយយើងយកវាមកបត់ចុះឡើងពី3ដងទៅហើយយើងធ្វើវាឲ្យទៅជារាងមូលបងប្អូនដូចដែលខ្ញុំធ្វើបង្ហាញហ្នឹង Just repeat the same process until you finish all the dough. Here I will show you one more.ខ្ញុំនឹងបង្ហាញបងប្អូនធ្វើមួយទៀតគឺយើងបត់ខាងក្នុងចេញក្រៅចឹងមកហើយយើងចាប់ទាញច្បូតវាចុះមកក្រោមធ្វើយ៉ាងណាឲ្យវាចេញរាងមូលហើយផ្ទៃខាងលើនឹងបានរលោងអញ្ចឹងណាបងប្អូនគឺវាងាយស្រួលទេហើយយើងនៅតែបន្តធ្វើអញ្ចឹងទាំងអស់រហូតដល់តែអស់ម្សៅនឹងទៅ After you are finished go ahead and place them all to the side and next we are going to shape each one into a loaf បន្ទាប់ពីយើងធ្វើវាចេញជារាងមូលហើយយើងនឹងចាប់ផ្ដើមធ្វើវាឲ្យទៅជារាងនំប៉័ងតែម្ដង Bring the dough and draw it couple times onto the cutting board and you can use a rolling pin to flatten it យើងយកម្សៅមួយដុំមកហើយវាជាមួយនឹងបន្ទះជ្រុញនឹងពី3ដងទៅបន្ទាប់មកយើងអាចយកឈើមូលមកសង្កត់ម្សៅនឹងឲ្យសំប៉ែតទៅ and start rolling it from the top here ហើយយើងចាប់ផ្ដើមមូលម្សៅពីកន្លែងចុងនេះមក Roll and press it down both sides Just keep doing the same process roll and press it down roll and press it down just like that យើងចាប់ចុងទាំងសងខាងហ្នឹងមូលហើយសង្កត់វាចុះមកហើយយើងទុកកន្លែងកណ្ដាលហ្នឹងឲ្យនៅប៉ោងហើយនៅជាយខាងចុងនេះយើងយកដៃសង្កត់វាឲ្យសំប៉ែតស្ដែងហើយបន្តមូលវាអញ្ចឹងរហូតទៅ Flatten the end of the dough close and punch to seal បន្ទាប់ពីយើងមូលហើយនៅកន្លែងចុងនេះយើងចាប់ផ្ចិតបិទមុខវាឲ្យបានជិតល្អទៅ And start to use your palms. Press the ends on both sides and start to roll the dough until it looks smooth.
បន្ទាប់មកយើងយកបាតដៃរបស់យើងនេះយកមកសង្កត់រុញចុងទាំងសងខាងនៃដុំម្សៅនំប៉័ងរបស់យើងនឹងរុញចុះឡើងឲ្យខាងចុងនឹងបានទូចហើយឲ្យដុំម្សៅនំប៉័ងរបស់យើងបានរលោងផងដែរ Here I'm using aluminum foil to put on the baking tray. Lightly apply some cooking oil on it. Just a little, not too much, okay? ខ្ញុំប្រើក្រដាសអាលុយមីញ៉ុមដាក់ត្រាប់ពីលើថាសដុតនំយើងនឹងហើយយើងត្រូវលាបប្រេងឆាលើវាតិចៗទៅកុំលាបច្រើន If you have bread baking tray, you can use it. It will help the breads become more crispy. បើសិនជាបងប្អូនមានថាសដុតនំប៉័ងយើងប្រើវាទៅគឺវាចេញរាងស្អាតជាងហើយវាក៏អាចជួយឲ្យនំប៉័ងរបស់យើងដុតបានស្រួយល្អផងដែរ Today I don't have it, that's why I'm using this one. It's substitutable. It still turn out good. ប៉ុន្តែបើសិនជាមិនមានទេបងប្អូនប្រើដូចខ្ញុំអញ្ចឹងទៅក៏យើងដុតបានញ៉ាំដូចគ្នាដែរ Then go ahead and place the dough on the baking tray. បន្ទាប់មកយើងដាក់ដុំម្សៅនំប៉័ងដែលយើងធ្វើហើយនឹងទៅលើថាសហ្នឹងទៅ Here I will show you how to roll and shape the dough one more time. ឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនធ្វើមួយទៀត We will do the same thing, just keep doing the same process until you finish all of it. របៀបមូលដុំនំប៉័ងហ្នឹងគឺយើងធ្វើដូចតែគ្នាអញ្ចឹងទាំងអស់មិនថាយើងធ្វើនំប៉័ងតូចឬក៏នំប៉័ងធំទេហើយយើងនៅតែបន្តធ្វើរហូតដល់តែអស់ម្សៅរបស់យើងហ្នឹងទៅ When you put them on the tray, make sure you make a big space in between each one because the dough will rise again so they won't touch each other. ហើយនៅពេលដែលយើងដាក់ម្សៅចូលទៅក្នុងថាសហ្នឹងយើងត្រូវដាក់វាឲ្យឃ្លាតពីគ្នាអញ្ចឹងណាបងប្អូនដើម្បីនៅពេលដែលម្សៅនឹងឡើងកុំឲ្យវាប៉ះគ្នា Next cover it with plastic wrap, don't pull it too tight. បន្ទាប់មកយើងយកថង់ plastic wrap យកមកក្រោបពីលើវាយើងកុំទាញថង់នឹងឲ្យតឹងពេកដើម្បីឲ្យម្សៅយើងវារីកឡើងបាន Then use a clean towel to cover it on top and let the dough rise once again before you bake it. It takes about 45 to 50 minutes. បន្ទាប់មកយើងយកកន្សែងស្អាតមួយមកក្រោបពីលើមួយជាន់ទៀតហើយយើងត្រូវទុកម្សៅនេះឲ្យឡើងជាថ្មីម្ដងទៀតក្នុងរយៈពេល45ទៅ50នាទីសិនទើបយើងអាចយកវាទៅដុតបានឥឡូវយើងទុកវាចោលរយៈពេល50នាទីសិនខ្ញុំនឹងប្រាប់ថាត្រូវធ្វើយ៉ាងម៉េចបន្តទៀតនៅពេល50នាទីក្រោយ So let it rise for 50 minutes first, then I will tell you what to do next. ឥឡូវនេះយើងងាកមកធ្វើម្សៅពាក់កណ្ដាលទៀតដែលនៅសល់សម្រាប់ម្សៅនេះខ្ញុំនឹងបង្ហាញបងប្អូនធ្វើកូននំប៉័ង Now I'm gonna work with this leftover half of the dough. I'm gonna show you how to make some mini breads. First, I'm going to divide this dough into 4 equal pieces. ខ្ញុំនឹងចែកម្សៅនេះជា4ដុំស្មើៗគ្នាបន្ទាប់មកក្នុងមួយដុំហ្នឹងខ្ញុំនឹងចែកវាទៅជា4ដុំតូចៗទៀត Then I'm going to divide each one into 4 equal small pieces more to make some mini breads ស្រេចទៅលើបងប្អូនទេបើសិនជាបងប្អូនចង់បានវាឲ្យតូចជាងនឹងទៅទៀតយើងកាត់វាជា5ជា6ដុំទៅក៏បានដែរដោយសារថាយើងធ្វើនំប៉័ងនេះញ៉ាំនៅផ្ទះដោយខ្លួនឯងដូច្នេះហើយបងប្អូនអាចធ្វើនំប៉័ងតូចឬធំទៅតាមចំណូលចិត្តរបស់បងប្អូនបានបន្ទាប់ពីយើងកាត់វាទៅជាដុំតូចៗហើយយើងនឹងធ្វើវាឲ្យចេញជារាងនំប៉័ងគឺយើងធ្វើដូចគ្នាកាលពីយើងធ្វើនំប៉័ងធំដែរ Then we will shape it exactly the same way as we did with the big loaves. Since it's homemade, it's up to you. You can make them big or small depending on your liking. If you would like to make it all big, just go ahead and divide the dough into 8 equal pieces. Then you are ready to go. បើសិនជាបងប្អូនមិនចង់ធ្វើនំប៉័ងតូចៗទេបងប្អូនគ្រាន់តែចែកម្សៅនឹងទាំងអស់ជា8ដុំស្មើៗគ្នាទៅបងប្អូននឹងបាននំប៉័ង8ដុំធំៗប៉ុនៗគ្នាហើយមួយទៀតសម្រាប់ម្សៅដែលយើងមិនទាន់បានធ្វើឬក៏បន្ទាប់ពីយើងបានធ្វើវារួចហើយយើងត្រូវយកកន្សែងពោះគោស្អាតឬមួយក៏ថង់ plastic wrap យកមកក្រោបពីលើម្សៅដោយតែខ្ញុំក្រោបអញ្ចឹងទៅដើម្បីជៀសវាងកុំឲ្យម្សៅរបស់យើងនឹងស្ងួតI haven't mentioned this before yet, that you need to use either plastic wrap or a clean towel to cover the dough that you haven't worked with yet or after you are done working with it to make sure it doesn't dry out. បន្ទាប់ពីយើងធ្វើកូននំប៉័ងរបស់យើងរួចហើយ Lightly apply some cooking oil on the non-stick baking pan ឥឡូវនេះយើងត្រូវលាបប្រេងឆាតិចៗទៅលើថាសដើម្បីដាក់ដុតនំប៉័ងរបស់យើង
បន្ទាប់មកយើងយកកូននំប៉័ងមកដាក់ទម្រាបលើថាសនឹងមកយើងដាក់វាឲ្យឃ្លាតឆ្ងាយពីគ្នាអញ្ចឹងទៅដើម្បីនៅពេលដែលនំប៉័ងយើងឡើងកុំឲ្យវាជាប់គ្នា After you are done shaping the mini breads, just go ahead and place them all on the baking pan. Then use plastic wrap and a clean towel to cover it and let it rise once again for about 40 to 50 minutes or until it's doubles its size. បន្ទាប់មកយើងយកថង់ plastic wrap និងកន្សែងស្អាតមួយមកក្រោបពីលើដុំនំប៉័ងរបស់យើងរួចហើយទុកវាឲ្យឡើងក្នុងរយៈពេល40ទៅ50នាទីឬក៏ទាល់តែម្សៅយើងឡើងមួយទ្វេជា2 This is the dough that has been resting for 50 minutes. It has risen really nicely. Generally brush or spray some water on it. នេះគឺជានំប៉័ងធំដែលយើងបានធ្វើពីមុនហ្នឹងបន្ទាប់ពីយើងទុកវាបាន50នាទីក្រោយមកគឺវាឡើងបានល្អហើយបន្ទាប់មកយើងយកទឹកមកលាបពីលើវាតិចៗទៅហើយយើងត្រូវលាបវាថ្នមៗថាកុំឲ្យប៉ះកំពិតនំរបស់យើងណាបងប្អូនបើសិនជាបងប្អូនមិនសូវស្ទាត់ក្នុងការលាបបងប្អូនអាចប្រើជាកំប៉ុង spray សម្រាប់បាញ់ទឹកយកមកបាញ់ spray ពីលើវាទៅល្អជាង You have to brush it very gently. Either that you can use a spray bottle to spray water on it. បន្ទាប់មកយើងយកកំបិតដៃមុតឬក៏ឡាមជ្រលក់ទឹកវាបន្តិចទៅរួចយកវាមកឆូតនំប៉័ងរបស់យើងហ្នឹង Then you can use a sharp knife dip its water to slash the dough បន្ទាប់មកយើងយកទឹកលាបនៅកន្លែងដែលយើងឆូតរួចហើយហ្នឹងបន្តិចទៀតទៅ Then gently brush or spray some water on the opening area. Preheat your oven for about 3 to 4 minutes before baking. After you are done slashing it, then bake it right away. យើងបើកភ្លើងចង្ក្រានដុតនំរបស់យើង3ទៅ4នាទីមុនសិនដើម្បីឲ្យចង្ក្រានក្តៅមុនពេលដែលយើងដាក់នំប៉័ងដុត Oven temperature will be a little different. For me, I'm using my small oven. I set it on 430 Fahrenheit and bake for about 20 to 23 minutes. សម្រាប់កម្ដៅចង្ក្រាន oven វាអាចខុសគ្នាបន្តិចបន្តួចទេបងប្អូនសម្រាប់ខ្ញុំប្រើចង្ក្រាន oven តូចខ្ញុំដាក់430 Fahrenheit ហើយដុតរយៈពេលពី20ទៅ23នាទីនៅពេលដែលយើងដុតបានរយៈពេល12នាទីយើងចាប់ផ្ដើមបង្វិលថាសនំរបស់យើងដើម្បីឲ្យនំរបស់យើងដុតបានស្មើគ្នាល្អ At 12 minutes of baking, you need to turn the bread around to make sure it bakes evenly. ឥឡូវនេះយើងចាប់ផ្ដើមដុតកូននំប៉័ងរបស់យើងម្ដងសម្រាប់ការដុតកូននំប៉័ងនេះក៏ដូចគ្នាទៅនឹងការដុតនំប៉័ងធំដែរគឺយើងត្រូវលាបឬក៏បាញ់ទឹកទៅលើវារួចបានយើងឆូតបន្ទាប់ពីឆូតរួចហើយយើងត្រូវយកវាទៅដាក់ដុតតែម្ដង Now we're gonna start baking our mini breads. We will do the same thing as we bake the big breads. Gently brush or spray some water on it. Make a small cut on top of each one. Then bake it right away. Baking time, I set it at 400 Fahrenheit and bake for 20 minutes. ពេលដុតយើងបើកភ្លើងចង្ក្រាន400ហើយយើងដុតរយៈពេល20នាទីឥឡូវនេះនំប៉័ងរបស់យើងបានដុតឆ្អិនរួចរាល់ហើយ Now our breads are all done. Just take it out and let it cool down for about 10 minutes. យើងយកវាចេញពីចង្ក្រានមកហើយទុកវាឲ្យត្រជាក់ប្រហែលជា10នាទីសិនទើបយើងយកប័រមកលាបពីលើវាដើម្បីឲ្យវាឈ្ងុយហើយនំប៉័ងរបស់យើងក៏រលោងស្អាតផងដែរ Then just go ahead and apply some butter on each one to make the bread shiny and glossy. And if you would like your bread to get a very crispy texture of the outside layer, after you are done applying butter on it, let it completely cool down. Then you can rebake it again for about 4 to 5 more minutes at 350. That's how I get my bread crispy by using this regular baking tray. But if you use bread baking tray, I don't think you need to bake it 2 times. Because bread baking tray is designed specifically for baking bread, it has a lot of little holes on it. When you bake it in the oven, the hot air will go through the little holes. That will help your breads brown evenly and get airy and crispy texture when you are done baking your breads. ហើយបើសិនជាបងប្អូនចង់ឲ្យនំប៉័ងរបស់យើងបានស្រួយល្អបន្ទាប់ពីយើងលាបប័រហើយទុកវានៅខាងក្រៅឲ្យត្រជាក់រួចយើងយកវាទៅអាំងម្ដងទៀតរយៈពេល4ទៅ5នាទីទៀតហើយយើងបើកភ្លើងចង្ក្រានតែ350បានហើយនោះនំប៉័ងរបស់យើងនឹងស្រួយល្អហើយ
ប៉ុន្តែបើសិនជាបងប្អូនប្រើថាសដែលគេ design សម្រាប់ដុតនំប៉័ងនឹងតែម្ដងនៅលើបាតថាសហ្នឹងគឺវាមានរន្ធទូចជាច្រើននៅពេលដែលបងប្អូនដាក់នំប៉័ងដុតនៅក្នុងម៉ាស៊ីនខ្យល់កម្ដៅហ្នឹងនឹងបាញ់ចូលតាមប្រឡោះរន្ធទូចៗហ្នឹងទៅប៉ះនឹងសម្បកនំប៉័ងរបស់យើងនៅពេលដែលយើងដុតនំប៉័ងយើងឆ្អិនសម្បកខាងក្រៅហ្នឹងគឺស្រួយតែម្ដងគឺយើងមិនចាំបាច់ដុត2ដងទេដោយឡែកថ្ងៃនេះខ្ញុំប្រើថាសធម្មតាគឺបាតរបស់វាជិតឈឹងមកដុតនំប៉័ងរបស់យើងដូច្នេះហើយយើងត្រូវធ្វើបែបនេះដើម្បីឲ្យនំប៉័ងយើងស្រួយនេះគឺជាបទពិសោធន៍បន្តិចបន្តួចដែលខ្ញុំធ្លាប់ធ្វើកន្លងមកចង់ចែករំលែកជាមួយបងប្អូនសង្ឃឹមថាបងប្អូននឹងអាចធ្វើនំប៉័ងយ៉ាងឆ្ងាញ់ញ៉ាំនៅផ្ទះដោយខ្លួនឯងបានបើសិនជាបងប្អូនមានសំណួរអ្វីបន្ថែមសូម comment ខាងក្រោមហើយបើសិនជាបងប្អូនចូលចិត្ត recipe មួយនេះសូមកុំភ្លេចជួយចុច like និង share វីដេអូនេះផងហើយសូមកុំភ្លេចជួយចុច subscribe channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូជាមួយនឹងមុខម្ហូបថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលា Thanks for watching and I hope you guys enjoy the recipe. If you have any question, please comment down below. And if you like the recipe, please help like and share the video with your loved one. And make sure don't forget to subscribe to my channel for more new delicious recipes. I will see you more in the next video. Thank you. Bye bye.